ក៏ផ្លាក់ឈ្មោះផ្លូវមហាវិថីស៊ីជីនពីងក្រុងនឹងសម្ពោធនៅពេលឆាប់ឆាប់ខាងមុខនេះពេលវេលាល្អពេលវេលាជាមួយគ្រុឌរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនអាយដាមលឹមស៊ីដេនីនចុះពិនិត្យទីតាំងត្រៀមរៀបចំពិធីសម្ពោធមង្គលផ្លាក់ឈ្មោះផ្លូវមហាវិថីស៊ីជីនពីងដែលក្រុងនឹងសម្ពោធនៅពេលឆាប់ឆាប់ខាងមុខនេះពិធីសម្ពោធមង្គលផ្លាក់ឈ្មោះផ្លូវមហាវិថីស៊ីជីនពីងនឹងរៀបចំឡើងក្នុងឱកាសអបអរសាទរខួបអនុស្សាវរីយ៍លើកទី66នៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជាចិនដែលក្រុងប្រព្រឹត្តទៅនៅថ្ងៃទី19ខែកក្កដាឆ្នាំ2024ក្រោមអធិបតីភាពអាយដាមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលមានការចូលរួមពីក្រុមហ៊ុនសំណង់ស៊ីងហៃនិងក្រុមហ៊ុនប្រឹក្សាបច្ចេកទេសខ្វាងចូវវ៉ាងអានជារួមការចុះពិនិត្យនេះក្នុងគោលបំណងដើម្បីមើលទីតាំងដាំបង្គោលផ្លាកឈ្មោះផ្លូវមហាវិថីស៊ីជីនពីងដែលកំពុងសាងសង់ដាំបង្គោលដោយពលឿនការងារឲ្យបានទាន់ពេលវេលារៀបចំសម្ដាប់ធ្នាប់នៅទីតាំងប្រារព្ធពិធីឲ្យបានរៀបរយរៀបចំចរាចរណ៍និងចាត់ចែងការបំពេញភារកិច្ចតាមផ្នែកនីមួយៗឲ្យបានល្អដើម្បីពិធីសម្ពោធនេះប្រព្រឹត្តទៅដោយជោគជ័យផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ